ចាប់ពីថ្ងៃទី17ខែកញ្ញាដល់ថ្ងៃទី19ខែកញ្ញាឆ្នាំ2024អតិពលព្យុះចំនួន2គឺព្យុះទី13ឈ្មោះ Bibinga និងព្យុះទី14ឈ្មោះ Pulasan អាចធ្វើឲ្យបណ្ដាខេត្តមួយចំនួនរបស់ព្រះរាជាណាចក្រកម្ពុជារួមនឹងរាជធានីភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដីចន្លោះពី 40% ទៅ 60%នៅព្រឹកថ្ងៃទី17ខែកញ្ញាឆ្នាំ2024ក្រសួងធនធានទឹកនិងឧតុនិយមបានឲ្យដឹងថាព្យុះទី13ឈ្មោះ Bibinga ជាមួយនឹងព្យុះទី14ឈ្មោះ Pulasan ដែលកាត់លើកន្លងតែមួយមានឥទ្ធិពលខ្លាំងលើខ្យល់មូសុងនិរដីបក់លើសមុទ្រ Andaman ឈូងសមុទ្រថៃគណៈសុពីទៀបនៅបន្តគ្របដណ្ដប់លើភាគកណ្ដាលនៃអាងទន្លេមេគង្គសមុទ្រចិនខាងត្បូងនិងលើព្រះរាជាណាចក្រកម្ពុជាក្រសួងបញ្ជាក់ថាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី17ខែកញ្ញាដល់ថ្ងៃទី19ខែកញ្ញាឆ្នាំ2024នៅតំបន់វាលទំនាបសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា34អង្សាសេខ្យល់បក់មកពីទិសនិរដីនិងពីយប់មានល្បឿនមធ្យម4ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 60% ចំណែកឯនៅតំបន់ខ្ពង់រាបសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរដីនិងពីយប់មានល្បឿនមធ្យម5ម៉ែត្រកន្លះក្នុង1វិនាទីខេត្តកំពង់ស្ពឺប៉ៃលិនឧត្តរមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 60% រីឯនៅតំបន់មាត់សមុទ្រសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរដីនិងពីយប់មានល្បឿនមធ្យម5ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 40% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា1ម៉ែត្រកន្លះនិងកម្ពស់មធ្យមអតិបរមា2.25ម៉ែត្រ